បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអតិថិជនជាទីគោរពបាទថ្ងៃនេះផងដែរគឺខ្ញុំបាទណែនាំបងប្អូនមកមើលក្បាលម៉ាស៊ីនមួយទឹកមួយទឹកស្អាតស្អាតគឺយើងមានចូលស្តុកច្រើនបងប្អូនក្រោយពីខានខកខានវីដេអូមួយរយៈធំបងប្អូនណាឥឡូវនេះគឺយើងមានចូលស្តុកមកវិញហើយបងប្អូនណានេះគឺគ្រឿងដំបូងនេះគឺណែនាំបងប្អូនមកមើល Alti 140ជប៉ុនសុទ្ធបាទលេខកូដ K60 បាទ K60 K61 ពីរគ្រឿងនេះគឺជប៉ុនសុទ្ធដូចគ្នាបងប្អូនតម្លៃ3លានជាងទឹកក្បាលម៉ាស៊ីនបងប្អូនមកទឹកស្អាតស្អាតអឺនៅ MM មែនទេបងប្អូនណាមកទឹកអឺ4 10បាទជប៉ុនសុទ្ធហើយប្រភេទនេះបន្តមកទៀតគឺ K62 K63 K64 K65 បាទបាទម៉ាស៊ីនអឺមកទឹកមកទឹកស្អាតដូចគ្នាគាត់ថានេះអឺជប៉ុនថៃបងប្អូនណាជប៉ុនថៃនេះតម្លៃត្រឹមតែ1លានជាងទេបងប្អូនស្អាតស្អាតដូចគ្នាបងប្អូនតម្រូវការទៅការបូមទឹកទៅការអឺប្រើការងារអីអីដែលមិនសូវចង់ចំណាយលុយច្រើនអីបាទគឺមើលពួកនេះបានគឺស្អាតធានាគុណភាពល្អជូនដូចគ្នាតែម្ដងបាទគឺយើងចូលស្តុក6គ្រឿងទៀតហើយបងប្អូនណាអញ្ចឹងគឺបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទឬអាច chat មក page បាទ page ដាក់ឈ្មោះលោកគោយន្តមួយទឹកខេមន្ទីរមានជ័យបាទបងប្អូនអាច call តាមលេខទូរស័ព្ទដែលដាក់នៅលើវីដេអូនេះស្រាប់ក៏បានហើយចំពោះទីតាំងវិញគឺនៅប៉ោយប៉ែតបាទបងប្អូនមានតម្រូវការអាចមើលដល់ទីតាំងបានឬអាចផ្ញើតាមខេត្តក៏បានដែរបងប្អូនណាបាទសូមអរគុណ។